ស្ដីបងប្អូនទាំងអស់គ្នានេះជាកលាដែលកកើតឡើងនៅផ្ទះអតិថិជនមួយកន្លែងនៅខេត្តបាត់ដំបងបាទអញ្ចឹងប្រភេទផ្ទះវិឡាទឿដែលមានកលាកកើតឡើងស៊ីអឺក្រែសុំទ្វារនិយាយទៅកន្លែងណាក៏ដោយឲ្យតែមានទ្វារឬស្តុកអីវ៉ាន់បាទជាឈើជា ក្រដាសឡាំងអីផ្សេងផ្សេងៗបាទគឺដឹងតែកើតឡើងសត្វកលាស៊ីមកបាទអញ្ចឹងបងប្អូនអាចមើលក្នុងវីដេអូនេះអញ្ចឹងអត់បានស្តុកទុកដាក់អីក៏បានអញ្ចឹងយើងធ្វើការស្វាងរុនដើម្បីបញ្ចូលទឹកថ្នាំបាទអញ្ចឹងជុំវិញផ្ទះនិងក្នុងផ្ទះតាមបន្ទប់នីមួយៗក្នុងបន្ទប់ទាំងអស់គឺយើងធ្វើការដាក់ថ្នាំបាទអញ្ចឹងនេះជាប្រភេទវីឡាទឿបាទដែលយើងធ្វើការចោះបញ្ចូលទឹកថ្នាំកម្ចាត់កលា ចឹងបងប្អូនមានតម្រូវការទាក់ទងនឹងសេវាកម្មកម្ចាត់ចរិយាអាចធ្វើការទំនាក់ទំនងបានយើងចុះកម្ចាត់25ខេត្តក្រុងតែម្ដងបាទ។